ាប្រិមិត្តឥឡូវនេះគាត់ទៅជាហាថាមកវិញហើយបាទកុំទុកគេដល់យើងបានជំរាបប្រាប់ប្រិមិត្តថាគាត់មានបញ្ហាវិវាទដីធ្លីជាមួយនឹងក្រុមហ៊ុនចំការអំពៅបាទឡានគួរណាស់ឡានគួរណាស់មុននេះបន្តិចយើងបានទទួលនៅព័ត៌មានថាខាងលោកអភិបាលក្រុងមកគូស្រីក៏បានជួយរថយន្តចំនួន4បាទក្នុងគ្រឿងដើម្បីជួយជាតំណាងរបស់ផងជារដ្ឋទៅឯខាងខាងកំពុងវិញបាទឥឡូវមករថយន្តចំនួន3បាទពេលនេះខ្ញុំបានមួយទៀតបាទទាំងអស់4បាទខាងក្រុងជួយបាទលោកគូស្រីបាទអភិបាលក្រុងតែម្ដងបាទរីករាយបំពេញបាទជំរាបផងដែរថារថយន្តក្រុមហ៊ុនទេសចរកាបីតូនេះគឺការជួយឧបត្ថម្ភពីបាទរីករាយបំពេញបាទលោកអាបាលភូមិស្រេងបាទគឺលោកអភិបាលបាទឃុំស្រេងជួយជារថយន្តដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋហ្នឹងគាត់ត្រឡប់ទៅផ្ទះវិញបាទបាទប្រិមិត្តទស្សនិកជនឥឡូវនេះរថយន្តក៏បានមកដល់ដែរដើម្បីឌុបប្រជាពលរដ្ឋដែរគាត់មានបញ្ហាវិវាទដីធ្លីមកប្រឆាំងកោះកុងបាទត្រឡប់ទៅផ្ទះគាត់វិញបាទនេះឃើញហើយអត់ទេ